បានមិនសន្លែងពីដៃបងបាយធ្វើពីដៃបាទហើយរត់ចូលទៅខាងក្នុងបាទនិយាយទៅខាងដៃមួយចាំនឹងស្រានណាដបងគ្រូថ្នាក់ចរាចរណ៍អញ្ចឹងបាទអូហើយរត់ចូលទៅក្នុងបន្ទប់ហើយយកកាបិតតាំងតោនឹងកាបិតដៃទៀតបាទបាយមកចង់ម៉ៃខ្ញុំចង់ធ្វើតែបន្ទប់បងខ្ញុំស្អាតវិញរឿងឲ្យបួនខ្ញុំគិតអញ្ចឹងបាទហើយខាងភៀកគីខាងម្ខាងទៀតមានគ្នាប្រមាណអ្នកអូន3ណាបងរត់ជិះពីណាម្នាក់ទៀតរត់ចូលតែជួលអូម្នាក់ទៀតរត់ចូលតែជួលហើយអូនឯងរត់តាមមកតាមពីណាបងម៉ៃខ្ញុំដេញចាប់គាត់ដោះស្រ័យទៅគាត់អមមដោះស្រ័យគាត់ហើយពីគាត់ខ្ញុំតែជួលនឹងកាប់ខ្ញុំយកមកហើយគាត់ជិះម៉ូតូស៊ីស្ទីយកកាវិតអូនឯងឃើញយកកាវិតតាំងតោដេញកាប់អូនឯងគ្នាប្រមាណអ្នក5 6ណាបងគ្នា5 6ណាអូនឯងស្គាល់បន្ទប់ទេណាបាទអត់បាទទៅគាត់ចូលដល់លោកនំភ្លៀងគាត់ចេញហើយគាត់ចេញមកទៅហើយយកមកអញ្ចឹងបាទតែឥឡូវអូនឯងត្រាក់វាប្រដឹងហើយលើពលីមកដល់ហើយអូនពលីមកដល់ហើយមិនដល់ហើយបងពលីមកដល់ហើយណាគាត់ឲ្យទៅដាក់ទៅដឹងទៅដាក់ទៅដឹងអត់ត្រាក់វាប្រដឹងបាទបងអូនព្រោះ2នាក់បានគាត់ចូលដល់ទប់ជួបភ្លៀងគាត់គេគេគាត់វាយបុំមាញ់ហើយជួអាប់មកពីដងអូវាយឡើងអាវាយធ្វើមិនអីអូនបាទបាយពូបាំដៃដល់10 2ដងណៃជីពីនេះហ្នឹងឯងបាទអូចេញពីណាមកអូនបាយត្រូវដៅចឹងត្រូវទាំង2បាយត្រូវម៉ាញ់បាយបាយត្រូវបាយត្រូវណៃដែរបាយត្រូវបាយយកយកអាដៃខាងអោបុំជួយមកយកតង់ហ្នឹងមានបានតោដៃគឺអត់ទេពេលនោះអត់តោដៃបងបាយគាត់បាយគាត់តែបាយ3 4ក្បាលទេតែគាត់ទៀងទៀងដល់មកតង់យកអូគាត់បាយ3 4ក្បាលមិនត្រូវអត់ទេពេលនោះបាយនោះអត់ត្រូវបងអត់ត្រូវទេ4ក្បាលក្បាលមាន40សុទ្ធយកមកអូប៉ុន្តែគេទៀងដល់តោយើងរត់បងបងបាទមួយជួយមួយជួយកាប់មកហើយតែមកបងម៉ាញ់ខ្ញុំទៀងលើកហើយខ្ញុំរត់មកមកបងអត់ចោលតោហើយគាត់នឹងយើងត្រឡប់មកវិញបាត់ពីពីខាងទៀតបងបាត់បាត់ទាំងនេះបាត់បាត់បាត់ទាំងពុកខ្ញុំវិញបងអូអញ្ចឹងអ្នកដែលវាយហ្នឹងគឺជាអ្នកដែលបង្កគ្រោះថ្នាក់ខ្លួនឯងហ្នឹងបាទបាទពីនេះគេ2នាក់3នាក់3នាក់ពីនាក់ហូចចូលអ្នកវាយខ្ញុំមកចូលទៅជួយនោះបាទបងអូចាអូនណាពេលវាយអូនឯងវាយត្រូវប្រហែលដៃអូនវាយត្រូវក្បាលវាយត្រូវក្បាលហើយវាយត្រូវក្បាលដួលអូណៃដួលហើយអូនផងនេះរត់តាមរອບទុកបាទគាត់គាត់ខ្ញុំរត់ចាញ់មកមុនគាត់តែដល់ពេលគាត់រត់ដួលទៅខ្ញុំរត់ទៅលើគាត់រត់ចាញ់មកក្រោយហ្នឹងអើប្រាក់អពុលសាអូយហើយចុះមុនកាត់ហេតអូនឯងចាញ់ពីណាមកអូនចាញ់មកខាងនោះបងមុនទៅជួនបងម៉ាញ់ហើយតែយកលុយហើយប៉ាបងម៉ាញ់ដល់ទៅប៉ាបងខ្ញុំទៅរងមុនវិញបងអញ្ចឹងមិញអូនៅនៅខាត់ដឹងឡើងបងយប់មិញហ្នឹងហ៎អូចាំមើលថាអូនឯងទុំចាញ់ពីរងបនមិត្តភ័ក្ដិហ្នឹងមកពីរងមុនបងខ្ញុំអញ្ចឹងបាទអូតែចាំមានថាដបងម៉ូតូហើយបុកហើយហ្នឹងក៏លើម៉ូតូជីរត់បាទបាទហើយអូនឯងដេកតាមតាមចាំម៉ូតូតែគាត់មូយកមកហើយបងបងមកទៀតខ្ញុំទៅហើយបងមកដល់ខ្ញុំនិយាយចុះនិយាយឡើងនិយាយឡើងបន្តពីដៃដាក់មុខចំតែយកមកវាយពីដៃបាទទៅពេលហ្នឹងអូនឯងមានតដៃវិញខ្ញុំចេញវាយតាមដល់តែយូរវាយ3 4ក្បាលមានក្បាលមានខ្សែចាំមើលថាគេវាយអូនឯងហ្នឹងអូនឯងដេញវាយវិញអរិញខ្ញុំចាប់លើគាត់តែគាត់នៅក្នុងតែគាត់បាត់ចាញ់មកសម្រួលតែគាត់តោះដៃខ្ញុំវាយបងហើយម៉ូតូវាជិះមកវិញណាបាត់បុកគ្នាមួយណៃតាមគ្នាខ្ញុំជិះមកវិញគាត់ជិះមកវិញគាត់ឆ្លងហើយគាត់ផឹកឲ្យនៅកាន់កងស្រាលហើយខ្ញុំឲ្យគាត់ទីតូមកឲ្យជាសងបងតាដល់សងសុនណាផាសងលុខុនណាមួយតាចាំដល់លេបងគ្នា3នាក់លបាក់លបាក់អូនឯងឬក៏អាយុចាំ20ជាង2នាក់អញ្ចឹងខែជា20ជាងណោះតែម៉ូតូនឹងជិះគ្នា3នាក់អូនឯងជិះពីកើតគាត់ជិះពីឡាច់ទៅហើយដល់ហើយម្ដងអាកន្លែងផ្លូវកាយនឹងគាត់បត់គាត់បត់ហើយគាត់ពុកខ្ញុំចាញ់ក្បាលហើយខ្ញុំគេចឡើងដល់នេះគាត់នឹងបុកខ្ញុំទៀតបងអញ្ចឹងគាត់ឡើងដល់លើខឿនហ្នឹងហើយប្រកែកគ្នាថាម៉េចបានឈានដល់ឲ្យវាយគ្នាអូនប្រកែកខ្ញុំ
មិនចេះចាញ់ថាបងដោះស្រ័យនេះសិនទៅចាំបងមកដោះស្រ័យឲ្យដោះស្រ័យទៅធ្វើតាមតូនណាស្អាតខ្ញុំមកជាស្អីណោះទេបងចេះច្រើនបាត់វាយខ្ញុំយកបងបាញ់ញ៉ាប់បាត់ជើងកោវាយអូនឯងពីដៃបាទពីដៃចំណេះបងហើយហត់ចូលទៅផ្ទះជួលចូលចាក់ខ្លួនហើយគេគាត់យកមកហើយអូនឯងហត់តាមទៅដល់ផ្ទះជួលបាទតាមយកដល់ជួលបាត់វាយមិនវាយវិញបងហត់ដេញហត់ដេញវាយទៅដល់ផ្ទះជួលបាទតែមកគាត់ទាញតាមតោដេញកាត់ខ្ញុំហ្នឹងហត់ចាញ់មកជួលអូទាញតាមតោហត់ដេញកាប់អូនឯងពេលនោះអូនឯងហត់ទៅដល់ផ្ទះជួលហត់ទៅដល់ផ្ទះជួលតែដល់ទុំមួយណាបងបានចូលដល់ផ្ទះជួលវាគាត់ចាក់គាត់ចំណងឲ្យយកបងមានទៀតមកហើយ56ណាបង56នេះណាតោ23នេះបាទតែមក2ញ៉ាក់ទៀតរត់បាត់ទេនៅតែជួយនេះអាចចេញមកទៅយូរហត់ចេញក្រៅហើយគេគាត់ទៀតចឹងហ្នឹងថាមេឃមានខ្ញុំដាក់ចាញ់បាទខ្វាន់បងវាយនឹងព្រៀងខ្ញុំដេញតាមចាប់គាត់ទៅប្រងនេះគ្នាគាត់ចាប់នឹងជន់នឹងហ្មងអត់ខ្ញុំដេញតាមចាប់គាត់ឲ្យចាប់នឹងជន់នឹងហ្មងគ្នាគ្នាគេពេលនៅដល់កន្លែងដល់ស្រែនេះមកមកបងខ្ញុំគេឡាយដល់ស្រែពីញ៉ាំបងពីញ៉ាំហត់មួយញ៉ាំវាយខ្ញុំហត់ហើយបងអើយចិត្តខ្ញុំដេញតាមគាត់ទៅចូលទៅជួដែរហ្មងមកជិះចុងមកចប់អូនដល់ហើយយើងមានតាក់ពីប្រដឹងណាអូនតាក់ពីងងវិញទៅបងតាមចិត្តបាទអរប្រិមត្តជនហ្នឹងគឺម៉ូតូដែរដែលជួបគណៈចរាចរណ៍បង្កខ្លាចជាហឹង្សាបាទបាទម៉ូតូស៊ុយស្គីនិចដែលបងប្អូនប្រុស2នាក់ដែលគាត់ទៅជិះចេញពីរោងបន់ដែលគ្រោះថ្នាក់ចរាចរណ៍ជំនាញនៅម្ដុំវិញស្រេងបាទមុខស្ដាប់ខាងខ្លឹងហ្នឹងបាទគាត់ចេញពីរោងបន់ជូនបងប្អូនគាត់មកផ្ទះបាទជូនមកផ្ទះហើយក៏មកដល់ចំណុចតាមរយផ្លូវថ្មគោលត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍តែភាគីមកចំហៀងទៀតគឺអត់ដោះស្រាយទេបាទគាត់បានវាយមកលើបងអូនប្រុស2នាក់បាទហើយគាត់រត់ចូលខាងក្នុងបងអូនប្រុសរត់តាមបាទយកកបិតតាំងតោមកដេញកាប់បាទបងអូនប្រុសបាទហើយនៅចំណុចទីតាំងតាមដោយផ្លូវថ្មគោលក្នុងទឹកដីសង្កាត់ចំចៅទី2ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញតែម្ដងអញ្ចឹងអូនប្រុសមុនពេលកាត់ហេតុហ្នឹងអូនឯងជូនមិត្តភ័ក្ដិមកផ្ទះក៏មិនអូនខ្ញុំឲ្យពូម៉ាក់ខ្ញុំជូនខ្ញុំទៅយកលុយនៅផ្ទះបាទតែទៅយកបានគាត់ខ្ញុំនឹងម៉ាក់នេះមិនសម្រាប់បាត់ទេខ្ញុំជិះចេញមកទៅជិះចេញមកព្រោះថានៅហ្នឹងហ្នឹងហើយអញ្ចឹងបងថាអាពេលហ្នឹងអូនឯងទៅអាកន្លែងរោងបនយុមិញហ្នឹងអូនណាខ្ញុំមកយកបានអឺតែខ្ញុំឆ្លៀតមកយកលុយម៉ាក់មកផ្ទះហើយយកលុយបានទៅយកអត់បានយកបានហើយក៏យើងជិះចេញមកវិញថាទៅរោងបនវិញក៏មិនខ្ញុំទៅយកប៉ាគាត់ទៅរំបនទៅយកអឺទៅហូបគាត់បានយកទេព្រោះថានៅហ្នឹងហើយវាយវាយត្រូវតអូនអូនឯងក៏ត្រូវអូនមិត្តភក្តិក៏ត្រូវថាឥឡូវគឺសមត្ថកិច្ចគាត់មានថាម៉េចអីអូនគាត់ថាឲ្យដាក់ពាក្យប្រដឹងឲ្យគាត់ដាក់ពាក្យប្រដឹងសិនឥឡូវសមត្ថកិច្ចគាត់ឲ្យអូនឯងទៅដាក់ពាក្យប្រដឹងឬក៏យ៉ាងម៉េចអូនឥឡូវទៅដាក់ពាក្យប្រដឹងនៅប៉ោះណាបាទអារឿងជុំមិញមិនទាន់ទាំងធ្វើបនអត់ទាន់ចប់ធូលបួលផងឥឡូវហ្នឹងមកបាទមករឿងទៀតហើយម៉ូតូនិចហ្នឹងគាត់ឡើងជិះគ្នា2នាក់ហ្នឹងអូនណាហើយអាអ្នកដេញវាយអនឡាញដែររត់ចូលដល់ក្នុងបន្ទប់ហ្នឹងបន្ទប់នៅក្នុងហ្នឹងឬក៏យ៉ាងម៉េចខ្ញុំអត់ដឹងថាបន្ទប់ហ្នឹងក្នុងហ្នឹងអីក៏មិនដឹងហើយចុះម៉ូតូហ្នឹងចូលក្នុងហ្នឹងឯងក៏ម៉ូតូហ្នឹងជិះចេញទៅក្រៅអាម៉ូតូដែលបុកមើលណៃហ្នឹងអូបកហើយលើកម៉ូតូហត់ទៅណោះណែអូនណែហើយម្នាក់ទៀតហត់ទៅខាងក្នុងហើយគ្នាអូនឯងមិត្តភក្តិហ្នឹងហត់ដេញតាមបាទខ្ញុំពីរនាក់មិត្តភក្តិខ្ញុំហត់ហើយតើគាត់និយាយមកស្រួលគ្នាទេ
ហើយនឹងហើយដើម្បីមកស្រួលគ្នាចរចាគ្នាបាទខាងណាខុសខាងណាត្រូវឲ្យសមាជិកគាត់វាស់វែងអញ្ចឹងណាហើយលេងអត់ទាន់នឹងអីលេងវាយអូនឯងអឺវាយនៅក្រៅវាយមិនដៃអូនវាយពីរដៃវាយអូនឯងក៏វាយមុតភ័ក្រវាយអូនមុតភ័ក្រអូនឯងណោះវាយត្រូវពីរដៃហើយក៏រត់ចូលខាងក្នុងបាទរត់ចូលទៅខាងក្នុងរត់ចូលខាងក្នុងហៅគ្នាមកយកក្បត់តាំងតោមកដេញកាប់បាទអឺមកកោកាភ្ញាក់ផ្អើបានអរគុណច្រើនអូនបាទហើយអូនឯងត្រូវលវុះខ្លះណាខ្លះអូនអូត្រូវជង្គង់ហើយនឹងកែងដៃណាអូនណាបាទនេះអានេះម៉ូតូនេះអូនណាបាទនេះម៉ូតូឡើងរួញផ្នែកខាងមុខគឺម៉ូតូអឺនិចបាទបើបងដែរបងប្រុស2នាក់ហើយត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍បង្កខ្លាចជាហឹង្សាបាទវាយទៅលើបងប្រុស2ដៃហើយរត់ចូលទៅក្នុងផ្ទះជួលហើយបងប្រុសរត់តាមបាទទាញតាំងតោមកដេញកាប់ដែរចំណុចទីតាំងនេះគឺនៅចំណុចទីតាំងថ្មគោលបាទផ្លូវថ្មគោលដែលស្ថិតនៅក្នុងទឹកដីសកាត់ចំចៅទី2បាទខណ្ឌពោធិ៍សែនជ័យរាជធានីពេញម៉ូតូជិះកាត់អត់អូនអូនេះបាទម៉ូតូនិចពាក់សាលេខភ្នំពេញបាទ 1KB 1815បាទសុយសគីនិចបាទ 1KB 1815ជីកាតអត់ម៉ូតូជីកាតអត់ជីកាតទេណាតិចតិចទេម៉ូតូតិចមើលើកលើកតែលើម៉ូតូមកឯលើកបត់កាតអត់អូនកោបត់កាតអត់កោញីកោបត់កាតអត់អូកោនេះកោខាងក្រោយនេះហីកោកង់បាត់ហីបុកឡើងរួញបូមបាទស្រាញ់បូមកោនេះត្រូវបានវិជ្ជនេះមកធ្វើក្នុងក្រោយខាងមកបាទអត់ឈប់អត់មានការអីដោះស្រាយគ្នាអត់ព្រមដោះស្រាយគ្នាបាទតែប្រើជាធ្វើហឹង្សារត់ចូលទៅក្នុងផ្ទប់យកក្បិតយកអីមកដេញកាប់លើបងប្រុសកាប់ត្រូវអូនកាប់ត្រូវកាប់ត្រូវទេអាពេលហ្នឹងអូនឯងឃើញក្បិតតាន់ក៏មិនពេលខ្ញុំហើងហ្នឹងដេញទៅហ្នឹងដងតោដេញកាប់ខ្ញុំវិញខ្ញុំរត់ដួលអូដកតង់តារត់ដេញកាប់អូនឯងរត់ដួលខ្ញុំរត់ដួលទៅខ្ញុំងើបខន់បើខ្ញុំតាន់គេកាប់ខ្ញុំបើរត់អត់តាន់គេកាប់បានត្រូវបាត់ហើយបាទហើយនិយាយគាត់នឹងអីគាត់តខ្ញុំពីដៃក្រាមមកគាត់ទៅណាមិនតនឹងអីតពីដៃវាយពីដៃក្រាមមកអូយបាទបងប្អូនហើយបាទហើយមុននឹងសម្បត្តិកិច្ចមកដល់ហើយអូននេះក៏មិនមកអូសម្បត្តិកិច្ចមកដល់ហើយឥឡូវឯងត្រាភិបដឹងណាអូនណាត្រាភិបដឹងហ្មងអឺអូនឯងចង់បានដំណោះស្រាយបែបម៉េចអូនព្រោះសូមឲ្យតែគាត់ធ្វើម៉ូតូម៉ូតូនេះស្អាតខ្ញុំអត់ចង់បានអីទេបងអត់ចង់បានអីទេសូមឲ្យតែម៉ូតូបានស្អាតឡើងវិញទេអាករណីវាយហ្នឹងគឺអូនឯងអត់មានអឺអាករណីវាយខ្ញុំឲ្យគាត់ដោះស្រាយផ្សេងតែម៉ូតូនេះខ្ញុំសូមឲ្យគាត់ដោះស្រាយឲ្យស្អាតបានគាត់វាយប្អូនខ្ញុំរឿងផ្សេងហើយករណីបាទពីករណីផ្សេងណាអូនណាករណីគ្រោះដាក់ចរាចរណ៍មកតង់ហើយនឹងករណីហឹង្សាមកតង់ទៀតបាទបាទសូមឲ្យសូមឲ្យសមាជិកខ្ញុំខ្សែជ្រៀវចាប់គាត់បានបាទនៅចំណុចទីតាំងកន្លែងតាមដោយផ្លូវថ្មគោលបាទឥឡូវនេះគឺបន្តទៅហើយបាទជិះអត់ចង់កើតទេនោះអូនព្រោះចូលទៅហើយដែលនៅចំណុចទីតាំងបាទគឺបង្កកាប់ភ្នាក់ផ្អើខ្លាំងមែនតើអូនព្រោះមើលមកចុះអូនព្រោះត្រូវតាខ្លះអូនគ្រាន់តែទាញក្បត់មកអូនឯងរត់គេចខ្លួនដួលបាទបាទហឹមហើយមិនរត់តាន់ទេកាប់បាទឥឡូវគឺបងអូនផោះទៅហើយចុះឲ្យទៅផោះស្អីអូនណាបាទ
បាទអានេះអូនផងបាទតដាក់វាប្រឹងនៅប៉ុនកោបានកាត់ចំចៅទី2បាទអខណ្ឌពោធិសែនជ័យបាទរាជធានីភ្នំពេញអពពន់នឹងកាត់នៃគណៈចរាចរណ៍បង្កខ្លាចជាហឹងសាបាទទាញកវិតដេញកាប់បងអូនប្រុសហើយបន្តមកមកទៀតហើយបន្តមកហ្នឹងគឺខាងទីខាងតែមិនដឹងខាងណាព្រោះពេលហ្នឹងបងអូនមិនបានមើលអាចទេណាបាទបងបាទដល់ពេលហើយឃើញខាងទីខាងសង់អត់ដឹងសង់ហ្នឹងគឺគាត់ពីគាត់3នាក់គាត់ពុះពេញដៃនិយាយថាគាត់ស្វឹងហ៎បងណាបាទស្វឹងអូចាហើយគឺគាត់ហ្នឹងនេះគាត់ពីហ្នឹងគាត់អាចទេគាត់ហាងតែមិនចាំនៅនិយាយមិនចាំនៅខ្វាយទេយីឡាក់ទៅទៅផ្ទះទៅបាទហ្នឹងហើយដល់ពេលហើយខាងទីខាងបងក៏ហើយហ្នឹងហើយ3នាក់ហ្នឹងគាត់ណៃទេទៅ2នាក់នៅម្នាក់ទៅ2នាក់ជិះតទៅខាងនេះបាទហើយនៅទៀតនៅទៀតតែគាត់និយាយមកថាវាអសរខ្វាចឹងបាទគឺថាយើងខុសចឹងយើងអត់ព្រមទទួលដោះក្រៃនៅចឹងចឹងគឺគាត់អត់នៅទេដល់ពេលចឹង2នាក់គាត់រត់គេចបាទដល់ពេលរត់គេចហើយគឺគាត់បន្តមកគឺគាត់នេះគឺគាត់រត់ក្រោយខ្ញុំអត់ដឹងណាបងគាត់ទៅគាត់ថាគាត់ហ្នឹងទៅទៅហាយគឺគាត់យើងវត្តមកថាមកត្រូវចាប់អូននេះអូបាទកាមេរ៉ាមិញណាបាទបាទហ្នឹងហើយដល់ពេលហើយគឺគាត់យកជើងក្បတ်ហ្នឹងយកមកកាប់ដល់ពេលយកមកចាប់ហ្នឹងហើយគឺអូនហ្នឹងគាត់អត់បានងាយតដាច់មួយគាត់ទេបាទអូនទៅងាយតដៃហ្នឹងឯសាញ់ឯសាច់គ្នាមកគម្រោងហ្នឹងទៅធ្វើបុណ្យសពដែលគាត់ថ្នាក់ចរាចរណ៍ថ្នាក់ចរាចរណ៍យូរមិននៅមុខផ្សារទាំងហ្នឹងបាទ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 គាត់រៀបចំទៅដល់សាវហើយដល់ពេលមកគ្រូថ្នាក់ចរាចរណ៍អញ្ចឹងហើយដល់ពេលហើយគាត់ខាងនេះគឺគាត់ចង់មកហៅកោរឿងហ្មងបាទរឿងគាត់អញ្ចឹងអត់ព្រមដល់ស្រ័យព្រមអីគ្នាបាទលេងទៅយកនៅទីបងគាត់ដូចថាគាត់រៀបរត់ទៅក្រោយអញ្ចឹងរត់ទៅក្រោយអូនរត់ទៅតាមដល់ពេលលឺថាគេយកក្បတ်មកកាប់គាត់រត់មកវិញបាទបាទរត់មកវិញហើយលឺថាមុនហ្នឹងថាផ្ទះតាពីងគាត់ប្រហែលដៃដែរវាយគាត់ប្រហែលដៃបាទបងបាទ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 បងបាទបាទអបងមានកាមេរ៉ាទេបងមានកាមេរ៉ាទៀតបងមានបងតែយើងអាចឲ្យបងមើលបងបាទបងបាទអរគុណច្រើនបងអរគុណបាទបងអរគុណបាទអប្រិមត្តជនបាទឥឡូវនេះគឺបងប្រុសដែលត្រូវគេវាយនឹងគឺត្រូវបានអត្រាពីបដឹងនៅប៉ុនកោបានកាត់ចំចៅទី2បាទខាងពូថានជ័យរីទីពេញអរគុណច្រើនពីជុំវិញករណីខាងលើនេះគឺទុកឲ្យសមត្ថកិច្ចគាត់នឹងធ្វើការបន្តបាទអរគុណច្រើនបងក៏សូមអរគុណបាទសូមបញ្ចប់ការផ្សាយទាំងនេះរាល់ពេលពេជ្រលួសខ្វះខាតដំណការណាមួយក៏សំខាន់តែជាស្រ័យដល់ប្រិមត្តជនផងបាទដែលគ្រោះថ្នាក់ចរាចរណ៍នេះគឺនៅផ្លូវបំបីជា3បាទម៉ូតូបងប្រុសគឺមកពីកើតមកហើយចំណែកម៉ូតូត្រឹមសងជាគ្នា3នាក់ហ្នឹងគាត់ធ្វើដំណើរពីលិចហើយបត់ចូលច្រកនេះបាទបត់ចូលច្រកនេះហ្នឹងបាទនេះច្រកតូចនេះបាទគាត់បត់ចូលច្រកតូចនេះគូបងប្រុសដែលត្រូវគេដេញកាប់មិញហ្នឹងគឺគាត់រត់តាមបាទគាត់រត់តាមទៅត្រាប់តែខាងពាក្យគីខាង3អ្នកនោះដកកបិតមកដេញកាប់បង្កកាប់ជាផ្អើនៅចំណុចទីតាំងតាមរយផ្លូវថ្មគោលក្នុងទឹកដីស្កាត់ចំចៅទី2បាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះតែម្ដងអរគុណច្រើនបងប្អូនបាទសូមបញ្ចប់ទំនេះរាល់ពេលពេជ្រលលួសខ្វះខាតដល់ការណាមួយក៏សំខាន់តែជាស្រ័យដល់ប្រិមត្តផងបាទអញ្ចឹងទេសូមអរគុណសូមគ្រប់លាតា